ម៉ូតូហុងដាត្រីមចំនួន2គ្រឿងបានបុកគ្នាយ៉ាងពេញទំហឹងបណ្ដាលឲ្យរបួសធ្ងន់និងស្រាលបីនាក់ម៉ូតូម៉ាកហុងដាត្រីមសេ 125 ម៉ូតូដែលបានបើកបុកគ្នានោះមួយគ្រឿងម៉ាកហុងដាត្រីមសេ 125 ប្រពន្ធដដែលបានប្រាប់ទៀតថាពេលនោះបានបណ្ដាលឲ្យបរិសអ្នកជិះម៉ូតូហុងដាត្រីមស៊េរី